ប្រិមត្តជាទីមេត្រីទីបំផុតនៅប៉ៃរ៉ិតប្រកាសថាលោកមានវិជ្ជមានជំងឺកូវីដ-19ហើយពេលនេះកំពុងរងចាំរថយន្តក្រសួងសុខាភិបាលមកទទួលនៅមុននេះបន្តិចតារាចម្រៀងជួមុខប្រចាំផលិតកម្មហងមាសគឺលោកនៅប៉ៃរ៉ិតបានបញ្ជាក់នៅលើបណ្ដាញសង្គម Facebook តាមរយៈសារនៅលើ ត្បတ်ខ្ញុំក៏ក្តីអ្នកដែលខ្ញុំឆ្លងពីគាត់ក្តីគ្មានអ្នកណារីករាយនឹងទទួលលទ្ធផលនេះឡើយមានតែពាក្យមួយប្រាប់ខ្លួនឯងថាគឺរងមាំនឹងតស៊ូចានៅពេលនេះតារាជួមមុខនៅកម្ពុជាយើងគឺលោកនៅប៉ៃរ៉ិនក៏រកឃើញថាមានផ្ទុកជំងឺកូវីដ-19ដែរដូច្នេះបងប្អូនដែលពាក់ព័ន្ធជាមួយលោករយៈពេលប៉ុន្មានថ្ងៃកន្លងមកនេះ សូមរុះរាន់ទៅធ្វើតេស្តរោគមេរោគកូវីដ-19ជៀសវាងការរីករាលដាលកាន់តែធ្ងន់ធ្ងរនៃជំងឺនេះមកទល់ពេលនេះចំនួនអ្នកឆ្លងកូវីដនៅកម្ពុជាកាន់តែបន្តកើនឡើងចំពោះសិល្បករវិញរកឃើញថានិមលនិងគ្រូសាព្រមទាំងកូនស្រីបានឆ្លងរួចហើយឥឡូវនេះលោកនៅប៉ៃរ៉ិតទៀតចំពោះតារាជាច្រើននៅហងមាស កំពុងតែធ្វើការតាមដានយ៉ាងស្វិតស្វាញមែនទែនដើម្បីស្វែងរកនៅមេរោគកូវីដ-19នេះដូច្នេះយើងគួរបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នាបើមិនមានការចាំបាច់នោះទេកុំចេញក្រៅផ្ទះចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតេតងទៅនឹងក្រោយល្បីថាអុកសកុនកញ្ញាមានផ្ទុកកូវីដ-19 ពេលនេះអុកសកុនកញ្ញាចាញ់មុខបញ្ជាក់ការប៉ិនរាជធានីភ្នំពេញក្រោយពីមានការភ្ញាក់ផ្អើលថាតារាចម្រៀងជួមុខនៅកម្ពុជាអ្នកនាងអុកសកុនកញ្ញាថាអាចឆ្លងវីរុសកូវីដ-19នោះតារាស្រីរូបនេះបានចាញ់មុខបញ្ជាក់នៅព្រឹកថ្ងៃទី9ខែមីនាឆ្នាំ2021នេះថាអ្នកនាងមិនទាន់មានអាការៈក្តៅខ្លួនផ្ដាសាយណាមួយគួរឲ្យសង្ស័យនៅឡើយទេ អ្នកនាងអុកសកុនកញ្ញាប្អូនថ្លៃរបស់ថៅកែហងមាសបានផ្ញើសារបញ្ជាក់ដល់អ្នកគ្រប់គ្រងរបស់នាងថាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំអុកសកុនកញ្ញាអរគុណខ្លាំងណាស់សម្រាប់ការយកចិត្តទុកដាក់ព្រួយបារម្ភសួរសុខទុក្ខពីនាងខ្ញុំតារាស្រីរូបនេះបានបន្ថែមទៀតថានាងខ្ញុំសូមជម្រាបជូនថារហូតមកដល់ពេលនេះនាងខ្ញុំមិនទាន់មានអាការៈក្តៅខ្លួនផ្ដាសាយណាមួយគួរឲ្យសង្ស័យនៅឡើយទេ ប៉ុន្តែនាងខ្ញុំក៏កំពុងបន្តតាមដានសុខភាពខ្លួនឯងជាប្រចាំដូចគ្នាការចេញមុខបញ្ជាក់របស់តារាចម្រៀងជួមុខរូបនេះធ្វើឡើងបន្ទាប់ពីតារានៅហងមាសមួយចំនួនត្រូវបានរកឃើញថាបានឆ្លងជំងឺកូវីដ-19ជាពិសេសគឺពិធីការនីជួមុខអ្នកនាងកែវច័ន្ទនិមលស្វាមីនិងកូនរបស់នាងត្រូវបានបញ្ជាក់ថាកើតកូវីដ-19អុកសកុនកញ្ញាបានបន្ថែមថា ជាថ្មីម្ដងទៀតនាងខ្ញុំសូមអរគុណសម្រាប់ការស្រឡាញ់និងការព្រួយបារម្ភរបស់បងប្អូនទាំងអស់គ្នាដែលផ្ញើសារមកសួរសុខទុក្ខជាច្រើនដោយនាងខ្ញុំមិនបានឆ្លើយតបបានគ្រប់គ្នាសូមអរគុណចា៎នៅពេលនេះអុកសកុនកញ្ញាបានចេញមុខបញ្ជាក់អំពីស្ថានភាពរបស់ខ្លួនដោយខ្លួនមិនទាន់មានអាការៈក្តៅខ្លួនផ្ដាសាយណាមួយដែលគួរឲ្យសង្ស័យនៅឡើយនោះទេការបកស្រាយនេះគឺបន្ទាប់ពីមានការសង្ស័យ ក៏ដូចជាលបីថាអុកសកុនកញ្ញាមានផ្ទុកកូវីដ-19ឆ្លងតាមរយៈក្រុមការងារនៅហងមាសហើយពេលនេះនាងកំពុងតែបន្តតាមដានមើលសុខភាពរបស់ខ្លួនឯងជាប្រចាំការលើកឡើងបែបនេះបានបញ្ជាក់ថាអុកសកុនកញ្ញាមិនទាន់រកឃើញថាមានផ្ទុកកូវីដ-19នៅឡើយនោះទេសូមបងប្អូនកុំទាន់មានការយល់ច្រឡំចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា